伏你身邊，微絲呼吸擦肩，輕輕地靠近吞佔，如深入活誰發現，迷惑你所思，全心摧毀結絲，不速之約讓一切成試煉，迷思中一邊偷心一邊偷泣，偏偏不會自救。情似遠似近，跌進灰暗，永永遠遠有着遺憾。迷思中一邊犧牲一邊傷心，加深心裏烙印。無法再配襯，哪怕更近，痛已滲透，終於失陷。伏你身邊，微絲呼吸擦肩，不速之約讓一切成試煉。អរគុណយ៉ងសិនរត់រួចហើយមកហូបអាហារពេលព្រឹកប៉ាធ្វើខ្លួនឯងមកលោកប៉ាមិនបានជាអារម្មណ៍ល្អម្លេះចូលផ្ទះបាយខ្លួនឯងពុកកូនយើងខានហូបបាយព្រឹកជាមួយគ្នាយូរមកហើយពេលនេះម៉ាក់ឯងទៅមើលshowនៅបារាំងទើបយើងត្រូវចូលផ្ទះបាយដល់ខ្លួនឯងបើម៉ាក់ឯងគេនៅគេមិនអោយយើងចូលផ្ទះបាយទេគេចោទថាប៉ាធ្វើឲ្យផ្ទះបាយប្រឡាក់រាយបាយវាក៏ត្រូវដែរប៉ាប៉ាកែធ្វើជំនួញតែបើនិយាយរឿងអាហារស៊ូម៉ាក់មិនបាននោះទេសាក់ភ្លក់សិនទៅយ៉ាងមិនដែរប្រៃបន្តិចប្រៃមែនទេប្រៃមែនតើដាក់អំបិលច្រើនពេកមែនទេឬដាក់អំបិល2ដងកុំអល់ហូបប៉ាទៅធ្វើម្ដងទៀតមិនចាំបាច់ទេលោកប៉ាចាំមកផ្លែទៅរួចហើយអាឡូហូបអាហារពេលព្រឹកហើយនៅហេតុអីបានជាលោកតែមករកខ្ញុំពេលនេះខ្ញុំនៅផ្ទះនៅឡើយទេវាផ្អើលស្អីយើងមានរឿងចង់ពិគ្រោះជាមួយថ្ងៃត្រង់ទំនេរទេនឹងបានជួបគ្នាថ្ងៃត្រង់ពងចៀនដាក់អំបិលលោកប៉ាព្រឹកស្អែកចាំខ្ញុំធ្វើអាហារជូនប៉ាពិសាវិញឯងចេះធ្វើដែរខ្ញុំនៅវិនិភេករាប់ឆ្នាំខ្ញុំធ្វើខ្លួនឯងរហូតមិត្តភ័ក្តិប្រាប់ថាចូលចិត្តម្ហូបថ្មីដៃខ្ញុំពេលមកហុងកុងវិញក៏លែងមានឱកាសបានធ្វើលោកប៉ារកអីយើងភ្លេចរបស់ចាំមកផ្លែតណាលោកប៉ាភ្លេចអីឲ្យខ្ញុំជួយរកដែរទេសៀវភៅណូតតូចមួយមុននេះប៉ាទៅតែងខ្លួនភ្លេចនៅខាងលើទេដឹងអាចដែរលោកប៉ាខ្ញុំរកសៀវភៅឃើញហើយយប់នេះបបួលវិនសិនទីហូបកងានខ្វៃខួបកំណត់យ៉ងសិនពងជៀនដាក់អំបិលហើយយ៉ងសិនលើកមុនប៉ាទៅពិនិត្យសុខភាពពេទ្យប្រាប់ថាខួរក្បាលប៉ាចាប់ផ្ដើមរួចកោសិកាហុំខួរក្បាលចាប់ផ្ដើមចុកខ្សោយប៉ាកើតអាល់ហ្សៃមឺសំណាងដែលដឹងទាន់ពេលនេះនៅក្នុងជំហានដំបូងតាំងចិត្តថាមិនទាន់ចង់ប្រាប់អ្នកណាឡើយតែបើឯងឃើញហើយក៏មិនចាំបាច់លាក់ទៀតដែរអញ្ចឹងបានជាប៉ាកត់គ្រប់យ៉ាងនៅក្នុងនោះពេទ្យជាអ្នកប្រាប់ប៉ាថាសភាពប៉ាពេលនេះកាន់តែធ្វើទុកអាចនឹងភ្លេចភ្លាំងកាន់តែច្រើនទៀតផងលោកប៉ា
មិនយូរទៀតទេយើងនឹងមើលខុសត្រូវហុងជឺលែងកើតយ៉ងសិនរោងចក្រត្រូវពឹងឯងហើយប៉ានឹងលើករោងចក្រឲ្យឯងឆាប់នេះលោកប៉ាខ្ញុំមិនដែលគិតចង់ស្នងលឿនយ៉ាងនេះនោះទេបើអាចរើសបានយើងក៏មិនទាន់ចង់ចូលនិវត្តន៍ដែរតែរោគនេះមិនអាចចាំអ្នកណាបាននោះទេថែមទាំងជារោគដែលធ្វើឲ្យខូចកិត្តិយសទោះជាពីមុនប៉ាប្រកែប៉ុណ្ណាបានជោគជ័យបែបម៉េចទីបំផុតប៉ាអាចនឹងចាំអ្វីលែងបានចាំលែងបានសូម្បីតែខ្លួនឯងជាអ្នកណាស្មានមិនដល់ទេថាមេធម្មអាណាចក្រឱសថមានទ្រព្យសម្បត្តិម៉ឺនលានមានទីបញ្ចប់បែបនេះឯងថាទៅទេវតាលេងសើចជាមួយប៉ាឬអត់ប៉ាកុំគិតច្រើនពេកមិនចាំបាច់បារម្ភទេខ្ញុំនឹងឲ្យពួកដុកទ័រវិនស្រូតពិសោធន៍ថ្នាំអាល់ហ្សៃមឺប្រើថ្នាំយើងព្យាបាលឲ្យប៉ាជាល្អប៉ានឹងចាំថ្នាំរបស់ឯងយ៉ងសិនឲ្យតែឯងតាំងចិត្តធ្វើជាអំណត់ឯងប្រកាសជាធ្វើបានល្អជាងប៉ាព្រោះថាប៉ាជឿចិត្តឯងមានអ្វីមែនទេខ្ញុំប្រញាប់ត្រូវទៅធ្វើការបានន័យថាម៉េចយើងធ្លាប់សន្យាជាមួយនឹងឯងកម្រៃ 10% របស់ថ្នាំអាល់ហ្សៃមឺនេះត្រឹមតែជាតួលេខដែលមិនទាន់គ្រប់តែវាមិនមែនប៉ុណ្ណឹងទេយកទៅចាយលេងសិនទៅថ្ងៃក្រោយចាំយើងឲ្យទៀតចាំបើកសម្ពោធថ្នាំហើយទីនេះថារោងចក្រឱសថផ្សេងអែបឆ្វេងទាំងអស់ហុងជឺក៏ដូចគ្នាដែរយើងប្រាប់ឲ្យដឹងចុះពេលថ្ងៃទៀតយើងនឹងធ្វើសន្និសីទកសែតប្រកាសថ្នាំអាល់ហ្សៃមឺចូលជាជំហានសាកល្បងលើកទី4ហើយឯងក៏រកឱកាសមកជួយយើងទៅចង់ឲ្យខ្ញុំទៅនៅជាអ្វីមែនទេមែនហើយឯងជាមនុស្សប៉កែចិត្តហ៊ានក្បត់សូម្បីតែឪពុកដោយគ្នានឹងយើងបេះដាក់ប្រាប់តាមត្រង់ហុងជឺមិនខុសពីកប៉ាល់ Titanic ថ្ងៃណាមួយត្រូវទៅលិចឯងត្រូវគិតដល់អនាគតខ្លួនឯងផងទៅយល់ទេបងគិតអីគិតដល់សម្ដីជីងជាអ្វីមែនទេបងមិនគួរក្បត់នឹងក្រុមហ៊ុនបងធ្វើខុសហើយកុំអញ្ចឹងអីកុំតែមកពីបងការពិសោធន៍របស់ជីងជាអ្វីក៏មិនដើរលឿនយ៉ាងនេះដែរបើគេឆ្លងផុតជំហានទី4ទៅបានយ៉ងសិនបងស្ដាប់ខ្ញុំណាយើងពិសោធន៍ថ្នាំយើងសង្ឃឹមថាថ្នាំយើងនឹងបានបើកសម្ពុតឆាប់ចំណែករោងចក្រឱសថជាអ្នកលក់វាមិនសំខាន់ទេដែលសំខាន់នោះគឺថ្នាំព្យាបាលអ្នកជំងឺបានខាងក្រុមហ៊ុនរបស់ជីវីគេក៏មានបទពិសោធន៍ដែលពូកែទោះគ្មានបងពួកគេក៏ធ្វើបានសម្រេចដែរតែតទៅនេះលោកប៉ាគាត់អាចនឹងត្រូវប្រើថ្នាំរបស់ពួកគេគាត់ធ្វើចិត្តមិនបានទៅបងដឹងថាក្តីសង្ឃឹមគាត់គឺចង់លាបថ្នាំដែលផលិតដោយហុងជឺផ្ទាល់ហុងជឺប្រៀបដូចជាកូនគាត់ក៏ពិតមែនប៉ុន្តែលែងមានហើយក៏បង្កើតថ្មីបានតែបងមិនដូចគ្នាទេបងមានសាច់មានឈាមមានជីវិតបើបាត់បង់ទៅលែងមានទៀតហើយបងដឹងថាបងជាកូនប្រុសគាត់ប្រាប់ឲ្យបងចូលគ្រប់គ្រងហុងជឺឆាប់នេះគាត់ថាបងជាមនុស្សដែលប្រកែកពិតមែនហើយបងភ្លេចហើយមែនទេពីមុននេះដែលបងធ្វើបែបនេះព្រោះបងចង់ពិសោធន៍ឲ្យដឹងថាបងពូកែបងជឿខ្ញុំចាស់ជួនកាលចំពោះប៉ាបងទោះលេបថ្នាំរបស់រោងចក្រណាអាចមិនសំខាន់បំផុតក្តីសង្ឃឹមគាត់គឺចង់ឲ្យបងជោគជ័យអរគុណហើយជាលីងមិនហើយនិយាយជាមួយជីវ័យដឹងរឿងហើយមែនទេបងសង្ស័យឲ្យគេ
បងប្រាប់គេថាឲ្យគេធ្វើអីជាមួយទិន្នន័យក៏បានដែរតែបងមិនយកលុយបងសុំតែម្យ៉ាងគត់គុំនិយាយរឿងនេះប្រាប់ប៉ាឲ្យសោះ តែជីងជាវ័យជាកញ្ជ្រងកញ្ចាគេព្រមលេងដៃស្រួលៗទេ គេមិនបាច់អស់លុយម៉ាស៊ីនក៏បានទិន្នន័យទៅជឿថាគេគួរតែលាក់រឿងសម្ងាត់ឲ្យបងធូរចិត្តបន្តិចពេលនេះបងខ្លាចជាមនុស្សម្នានឹងគេហើយ បងផ្លាស់ប្ដូរហើយ ពិតមែនណា បងខ្លាយជាចាស់ទុំហើយ តទៅបងនឹងខំធ្វើការជួយប៉ាមើលខុសត្រូវរោងចក្រអាសុទ្ធបងនឹងផ្ដួលចេញជាវ័យក្នុងសមរភូមិ ល្អណាស់ខ្ញុំផ្ដល់កម្លាំងចិត្តឲ្យបង តែទៅក៏មិនចូលដែរតង់ជាងថាគេរវល់ធ្វើអីប្រពន្ធការរឿងធំបែបនេះនៅមិនព្រមបង្ហាញមុខទៀតតើគេកំពុងគិតអី ហ្វាងម៉ាក់ស៊ូនតែងពួកកូនមានរឿងអីទៅតុងជៀនមិនមែនមនុស្សបែបនេះទេគេជាមនុស្សមានទំនួលខុសត្រូវ មែនហើយបងធំស្រឡាញ់អ្នកបងណាស់អ្នកបងកើតរឿងគាត់មិនមកមើលយ៉ាងម៉េចបាន អ្នកណាឈ្មោះហ្វាងស៊ីវហ្វាង គឺខ្ញុំ ជួយសញ្ញាទទួលផង ហើយស្អីគេនឹង ឯកសារបែកគ្នារស់នៅបងធំផ្ញើមកអន្តតា ហ្វាងពួកអញពីរអ្នកមានអីកើតឡើង ហ្វាងឯកសារបែកគ្នារស់នៅនេះយ៉ាងណាក៏ហាមសញ្ញាឈ្មោះដាច់ខាតចាំម៉ាក់ចាត់ការឲ្យម៉ាក់នឹងទៅសួរតុងជៀនឲ្យដឹង បងធំមិនសូវមានមិនគាត់តាណាមិនបានឆ្ងាយទេប្រហែលឡើងមករកថៃហ្វាំងលោកនៅផ្ទះទេ ហើយម៉ែនាងស្មានត្រូវហើយឲ្យបងនាងនៅខាងក្នុង ខាងក្នុងគ្មានមនុស្សទេយើងចូលទៅមើលទៅល្អជាងខ្ញុំមានកូនសៅ ហើយម៉ែកុំអីល្អជាងខ្ញុំចូលទៅខ្លួនឯងនាងចុះទៅវិញទៅខ្ញុំអូខេ អ្នកបងអូខេមែនទេ មានរឿងខ្លះខ្ញុំចង់និយាយជាមួយបងនាងតែពីរនាក់ខ្ញុំមិនចង់ឲ្យគូជីវិតត្រូវចាប់បែបនេះទេ អញ្ចឹងខ្ញុំចុះទៅសិនពួកបងប្រកាសជាត្រូវគ្នាវិញបាន ខ្ញុំសហការជាមួយគ្រប់គ្នាយូរហើយខ្ញុំមានកិត្តិយសណាស់គ្រប់គ្នាជាមិត្តហើយក៏ជាមនុស្សប្រកែកចំពោះខ្ញុំប៉ុន្តែជប់លៀងហើយត្រូវតែរំសាយហងជឿរីកចម្រើនមកដល់ពេលនេះខ្ញុំគិតថាដល់ពេលត្រូវដកខ្លួនហើយ លោកថាងលោកចង់ចូលនិវត្តន៍មែនទេ យ៉ងស៊ុនមិនអន់មែនតែនៅខ្វះបទពិសោធន៍ណាស់លោកទីឲ្យគេលឿនបែបនេះបញ្ញាពីទីដឹង មនុស្សយើងត្រូវប្រមូលបទពិសោធន៍ធ្វើផងរៀនផងជាវិធីដ៏ល្អបំផុត ប៉ុន្តែលោកថាង ថ្ងៃនេះខ្ញុំនិយាយជាមួយនឹងយ៉ុងស៊ិនហើយឲ្យគេស្នងតំណែងខ្ញុំប្រជុំកម្មការលើកក្រោយខ្ញុំស្នើរឿងជាផ្លូវការឲ្យយ៉ុងស៊ិនស្នងតំណែងរបស់ខ្ញុំអ្នកនាងអីវ៉ាន់លោកថាងជីងធានសញ្ញាឈ្មោះផង អរគុណ អរគុណអតីតកាលឡាវពីរមានខ្លាទាំង5និងខុងពេងចាំជួយគ្រប់គ្នាគិតថាយ៉ុងស៊ិនមិនទាន់ប្រកែមិនអីទេឲ្យតែមានមនុស្សប្រកែដូចជាពួកលោកចាំជួយគេដែលសំខាន់គឺយ៉ុងស៊ិនស្មោះត្រង់ជាមួយខ្ញុំនិងហុកជឺខ្ញុំសង្ឃឹមថាគ្រប់គ្នានឹងគិតថាជួយគេក៏ដូចជួយខ្ញុំពេលនេះក្រៅពីយ៉ុងស៊ិនខ្ញុំគិតមិនឃើញទេថារើសអ្នកណានោះ មានរបស់ផ្ញើជូនលោក មិនឃើញទេថាកំពុងប្រជុំ លោកមើលសិនទៅ យ៉ងស៊ិនលោកថាងអញ្ជើញពួកលោកទៅជួបនៅសួន ពេលនេះ មែនហើយ បានអរគុណ អរគុណ លោកប៉ា លោកថាំង ពួកយើងមកហើយលោកប៉ាថ្ងៃនេះបរិយាកាសដូចជាប្លែកៗលោកប៉ាដឹងថាហេតុអីបានយើងទេឯងទេហេតុអីមនុស្សក្នុងក្រុមហ៊ុនមើលឯងបែបហ្នឹងគ្មាននរណាស្មានដល់ទេថាកូនប្រុសហ៊ានក្បត់ជាមួយនឹងឪពុកខ្លួនឯងយើងក៏ស្មានមកដល់ដូចគ្នាក្នុង MP3 មានការសន្ទនាឯងជាមួយនឹងជីងជាវ័យឯងនឹងហើយជាខ្មាំង
បើកើតរឿងនេះកាលពី1ឆ្នាំមុនយើងអាចនឹងសរសើរភាពក្លាហានឯងតែពេលនេះយើងមានអារម្មណ៍ថាត្រូវកូនប្រុសក្បត់វាធ្វើឲ្យយើងឈឺចាប់ខ្លាំងប៉ុណ្ណាលោកប៉ាស្ដាប់ខ្ញុំសិនទៅតាំងប៉ុណ្ណឹងហើយឯងចង់និយាយអីទៀតឯងដឹងហើយថាថ្នាំអាល់ហ្សៃមឺសំខាន់ចំពោះយើងតែឯងយកទិន្នន័យទៅលក់ឲ្យសត្រូវយើងទៅវិញ លោកខាងតាមពិតទៅរឿងនេះ នាងគ្មានសិទ្ធិនិយាយទេនាងរួមដៃជាមួយគេនាងក៏ជាខ្មាំងដែរ មែនហើយខ្ញុំរួមដៃជាមួយនឹងយ៉ុងសិនខ្ញុំក៏ជាខ្វាំងដូចគ្នាតែលោកធ្លាប់គិតទេថាគាត់ធ្វើបែបនេះធ្វើអីគាត់ធ្វើក៏ព្រោះតែលោក ជាលីង មិនបានទេយ៉ុងសិនបងត្រូវតែឲ្យប៉ាបងដឹងថាបងគិតយ៉ាងម៉េចលោកថាំងគាត់ធ្វើដើម្បីបង្ហាញសមត្ថភាពឲ្យលោកឃើញ សមត្ថភាពស្អី លោកថាំងកន្លងមកយ៉ុងសិនចង់សាងស្នាដៃឲ្យលោកបានឃើញប៉ុន្តែពេលនោះលោកមើលមកគាត់យ៉ាងម៉េចលោកមិនជឿថាគាត់ធ្វើបានគាត់មិនអាចបង្ហាញសមត្ថភាពទៅត្រូវជាងជីវិតបោកប្រាស់រឿងដែលគាត់ធ្វើគាត់មិនបានធ្វើដើម្បីលុយឬក៏សងសឹកទេគាត់គ្រាន់តែចង់ពិសោធន៍ឲ្យលោកឃើញថាគាត់ក៏ជាមនុស្សដែលមានសមត្ថភាព ដើម្បីបង្ហាញសមត្ថភាពឯងរើសយកក្បត់ជាមួយយើងក្បត់ក្រុមហ៊ុនខ្ញុំសូមទូលប៉ះឯងធ្វើបានជោគជ័យហើយយើងតាំងចិត្តថាចង់លើកក្រុមហ៊ុនឲ្យឯងបង្រៀនការងារគ្រប់យ៉ាងឲ្យឯងចេះយើងខ្លាចថាពេលយើងភ្លេចយើងបានកត់ទុកទាំងអស់ពេលនេះវាលែងបានប្រយោជន៍ហើយ បងទៅបកស្រាយឲ្យប៉ាបងស្ដាប់ទៅ អត់ប្រយោជន៍ទេប៉ាឲ្យសភៅចោលហើយប៉ាមិនលើកទោសឲ្យបងទេ ឪពុកកូនមិនគុំគួនគ្នាយូរទេបងទៅបកស្រាយប្រាប់គាត់ទៅគាត់គ្រាន់តែខឹងមួយឆាវគាត់មិនចិត្តអាក្រក់ជាមួយបងទេ ចេញទៅប៉ាឆាប់ទៅយ៉ុងសិន យ៉ុងសិន ជប់លៀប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 ជប់ យ៉ុងសិន ជប់លៀបជ យ៉ុ ប់ ងសិន ទៅឡើងពេទ្យមកយ៉ុងសិន យ៉ុងសិន យ៉ុងសិនជប់លៀបជប់សិនជប់សំដៃពេលទៅខាងផ្លូវកៅលូន បាច់ទប់ទេខ្ញុំដើរខ្លួនឯងបាន ได้ មិន ស្ ទេ រួលได้ស្រួល បានណា ได้ការได้ទេ ខ្ញុំ ហ្នឹង ដើរកាត់លេងខ្ញុំដើរខ្លួនឯងកាត់បាច់ទប់ទេបាច់ ទប់កុំមកគួតអី មកនេះ ហ្វាំង អេតែផឹកស្រាមែនទេ កុំមករវល់អូនធ្វើអីមកលេងបងឬមករត់ថៃហ្វឹងបងគ្មានអីនិយាយទេមករកបងធ្វើស្អីទៅ បងបានន័យថាម៉េច មានន័យថាម៉េចស្អីគេអូនមិនទាន់បានទទួលឯកសារបែកគ្នាទេមែនទេសញ្ញេឲ្យនៅបានសញ្ញេឲ្យបងយកឲ្យមេធាវីចាត់ការឲ្យរួចរាល់ ខ្ញុំមកសួរបងឲ្យដឹងរឿង ធ្វើស្អី ខ្ញុំរលត់កូនតែមិនឃើញបងទៅមើលខ្ញុំសោះខ្ញុំចាំបងទៅទទួលមកផ្ទះតែបងឲ្យមនុស្សយកឯកសារលែងលះទៅឲ្យហេតុអីទៅ នៅមានមុខមកសួរទៀតអីនាងដឹងច្បាស់ហើយមកសួរធ្វើអី ខ្ញុំមិនដឹងហេតុអីលោកធ្វើដាក់ខ្ញុំបែបនេះលោកដែរក៏ដល់អារម្មណ៍ខ្ញុំទេលោកក៏មកនិយាយជាមួយខ្ញុំដល់ផ្ទាល់មិនមែនឯណាក៏បានយកឯកសារនេះមក មុខក្រាស់មែនចង់ឲ្យនិយាយទៀតអីអ្នកដែលគួរនិយាយគឺនាងគួរឲ្យខឹង អើយហ្វាំងគឺស្វឹងហើយខ្ញុំមិនស្វឹងទេខ្ញុំនៅមានសតិកុំគិតថាខ្ញុំមិនដឹងអីណានាងរលូតខ្លួនឯងហើយពាក់ព័ន្ធអីជាមួយនឹងខ្ញុំទៅមិនមែនកូនខ្ញុំឯណា លោកនិយាយអីហេតុអីប្រាប់ថាមិនមែនកូនលោក ក៏មកគិតថាខ្ញុំល្ងងកូននាង
ជាកូនសហាយហើយអាសហាយនោះគឺທາງចិញ្ធានត្រូវទេ ជាកូនរបស់កូនជារបស់លោក និយាយ កូ មិន ន ចឹង ជា មែន របស់ ទេ លោកកូនជារបស់លោក គឺជាកូនរបស់លោក នាងកុំគិតថាខ្ញុំនេះល្ងងអីសោះទៅប្រាប់ທາງចិញ្ធានទៅកុំឲ្យខ្ញុំឃើញមុខវាទៀតបាទជួបវាពេលណាខ្ញុំសម្រាប់ចៅពេលហ្នឹង លោកមានសតិបន្តិចទេ ហ្វាំង ដឹងខ្លួនទេថាលោកនិយាយអីចឹងមក នាងជួយយកកន្សែងត្រាំទឹកក្តៅយកមកសុំឲ្យផងណាហើយនឹងរងាប់អារម្មណ៍សិនទៅ ទៅហើយទៅហើយព័ត៌មានទាន់ហេតុការណ៍ម៉ោង 3:14 នាទីរសៀលនេះខាងជីងធាននាយកក្រុមហ៊ុនហុងជឿជាមួយកូនប្រុសខាងយ៉ុងសិនត្រូវជនសង្ស័យបើកម៉ូតូដេញបាញ់នៅមាត់សមុទ្ររងរបួសធ្ងន់ធ្ងរហើយជនល្មើសគ្រោះថ្នាក់ចរាចរណ៍ពេលប៉ូលីសតាមចាប់ស្លាប់ភ្លាមៗនៅកន្លែងកើតហេតុសមត្ថកិច្ចប៉ូលីសប្រាប់ថាមើលតាមវិធីធ្វើការរបស់ជនល្មើសគួរតែជាអ្នកអាជីពពេលនេះកំពុងស៊ើបអង្កេតបន្ត តែរកសហាយរបស់នាងស្រីមុខក្រាស់គំរក់ទេវតាគ្មានភ្នែកហេតុអីក៏មិនបាញ់វាឲ្យស្លាប់ទៅអត់មែនអាឃាតករនេះអត់ចេះបាញ់ អាឡូ គឺយើង ចាំមិនឲ្យកាត់អីឬក៏អត់ របួសតិចតួចនៅមន្ទីរពេទ្យនាងនៅជាមួយដុកទ័រអូឬអត់ មែនហើយ នាងកុំនិយាយស្ដាប់យើងនិយាយប្រយ័ត្នដុកទ័រអូឲ្យល្អព្រោះអ្នកជួលសម្រាប់យើងគឺគេ មិនអាចទេដឹង ឈប់និយាយទៅឆាប់ចេញពីគេព្រោះគេអាចធ្វើបាបនាង ប៉ុណ្ណឹងបានហើ ឲ្យ យ ទូរស័ព្ទមកខ្ញុំចង់និយាយជាមួយທາງចិញ្ លោក ធា ដឹង នអត់ ខ្លួន ខ្ញុំនិ ទេ យាយ ថាលោកបានធ្វើ កុំ ស្អី មករវល់នឹងខ្ញុំ លោកដឹងខ្លួន ខ្ញុំ ទេ ដឹងត្រឹមតែនាងធ្វើស្អីដាក់ខ្ញុំប្រុសគំរក់ស្រីចក្រៃនេះមិនជាកន្លែងនាងទេចេញទៅមើលគេទៅមើលទៅឯមន្ទីរពេទ្យទៅកុំឲ្យយើងឃើញមុខទៀតទៅសោះ ទៅសិនទៅ ឆ្ងាយទៅ ចាំខ្ញុំជួយមើលគេអាចចុះ ស្រីថោកទៀតគំរក់មែន ដុកទ័រវិន ហ្វាំង មុននឹងខ្ញុំមើលព័ត៌មានយ៉ាងសិនជាមួយលោកថាំងយ៉ាងម៉េចហើយ យ៉ុងសិនរងគ្រាប់ចំនួនលោកថាំងសំណាងដែលសួតមិនធ្លុះទៅគ្មានគ្រោះថ្នាក់ដល់ជីវិតទៅវះកាត់រួចមិនទាន់ដឹងខ្លួនទេ ធ្វើចិត្តបន្តិចនាងតាំងស្មារតីឡើងណា អរគុណហើយ អាណាលោកថាំង ដៃលោកថាំងត្រូវរបួសតិចតួចគ្មានបញ្ហាអ្វីនោះទេពេលនេះកំពុងតែផ្ដោតចម្លើយ បើខាងប៉ូលីសត្រូវការអ្វីទៀតចាំពួយជើងតាក់ទងមកលោក គ្មានបញ្ហាទេ បានចាំពួយជើងទៅវិញសិនហើយ អរគុណ លីហើយណា លោកថាំងអ្នកនាងហ្វាំងមករក Michael ទៅជួលអង្គរៈឲ្យឆាប់ឡើងទៅហើយទៅបារាំងហៅអ្នកស្រីមកវិញឲ្យឆាប់ឡើងបាទលោក កាត់អីឬក៏អត់ខ្ញុំបារម្ភខ្លាំងណាស់កាត់អីខ្លាំងអត់ មិនអីទេ លោកប្រាប់ថាតង់ជៀនចង់សម្លាប់លោកយកច្រឡំទេដឹង កុំទៅនៅជាមួយគេវិញដាច់ខាតគេខូចសតិទៅហើយជាបុគ្គលគ្រោះថ្នាក់ តែហេតុអីតង់ជៀនចង់សម្លាប់លោកបើចង់សងសឹកស្ត្រីគួរតែជាចិញ្ចជាវ័យទៅត្រូវ អើយមែនហើយយើងស៊ូជាមួយនឹងជិញ្ជាវ័យរាប់សិបឆ្នាំមកហើយដើម្បីគេឈ្មោះនិងកម្រៃរបស់ក្រុមហ៊ុនបើគេចង់សម្លាប់យើងគេសម្លាប់យូរណាស់ហើយ តែខ្ញុំមិនចង់ថាតង់ជៀនគេធ្វើបែបនេះ យើងមិនបានមូលបង្កាច់គេទេព្រោះប៉ូលីសមានភស្តុតាងចាប់កំហុសគេហើយជនល្មើសដែលស្លាប់ជាខ្មាន់កំភ្លើងប៉ូលីសតាមយូរមកហើយស៊ើបបញ្ជីរបស់គេមករួចហើយខែមុនមានលុយ3សែនវាចេញពីបញ្ជីជាងតុងជៀនបើគេមិនជួលសម្លាប់មនុស្សទេហេតុអីក៏វាលុយច្រើនយ៉ាងនេះទៅឲ្យការនោះយើងមិនគួរឆាប់ឲ្យឯងរៀបការជាមួយនឹងគេនោះទេ មិនអាចទេខ្ញុំមិនចង់ជឿទេ ស្ដាប់យើងនិយាយកុំនៅជាមួយគេទៀតឲ្យសោះយើងមិនព្រមឲ្យឯងត្រូវគេធ្វើបាបទេ អ្នកនាងចូលមើលសិនបានណាយើងកំពុងតែមានប្រូម៉ូសិនបញ្ចុះតម្លៃ 40%
អាឡូរេម៉ាន់មានអ្វីមែនទេ អ្នកស្រីជាងថ្ងៃមុនគឺមកពិនិត្យទឹកភ្លោះលទ្ធផលចេញមកច្រើនថ្ងៃមកហើយខ្ញុំមិនឃើញអ្នកស្រីមកយកទឹកខ្ញុំទេទៅប្រាប់ អញ្ចឹងឯងតែពេលនេះខ្ញុំរលូតកូនហើយឆាប់ទៅយកលទ្ធផលហើយអរគុណ មិនក៏អញ្ចឹងថ្ងៃមុនមិនអីណាអ្នកស្រីឆ្លុះគ្នាជាមួយដុកទ័រអូហ៎ ហេតុអីក៏លោកដឹង ការពិតទៅខ្ញុំមិនគួរចេះដឹងរឿងអ្នកទាំងពីរទេតែអ្នកទាំងពីរគឺជាមួយខ្ញុំមិនចង់ឃើញមានរឿងចឹងទេប្តីប្រពន្ធរស់នៅជាមួយគ្នាគួរណាស់តែប្រើសតិក្នុងការទុកចិត្តដោះស្រាយបញ្ហាជាមួយគ្នាកុំចិត្តតែស្មានអីចេះចុះចាំខ្ញុំឲ្យមនុស្សជួបផ្ដល់ការណែនាំក្រែងលោកអាចជួយអ្នកទាំងពីរបាន រេម៉ាន់ហេតុអីលោកនិយាយបែបនេះលោកបានដឹងអ្វីទៅដុកទ័រអូបានប្រាប់អ្វីដល់លោក លោកគុំທາງចេញធានហេតុអីបានចដាល់គ្នា អ្នកស្រីធ្លាប់ឮជាងតង់ជៀននិយាយថាចង់សម្លាប់ທາງជីងធានមែនដែរទេ ខ្ញុំថាពេលនោះគេស្វឹងហើយនិយាយផ្ដេសផ្ដាសគេគ្មានចេតនាទេ ហេតុអីអ្នកស្រីដឹងថាគេគ្មានចេតនាស្វឹងហើយនិយាយផ្ដេសផ្ដាសឬក៏ស្វឹងហើយនិយាយការពិត មែនហើយដុកទ័រអូធ្លាប់ທາងជីងធានចាប់បានថាជាខ្មាំងផុតកងត្រាជាមួយគ្នាហើយគេមានកំហឹងជាមួយនឹងលោកທາງជីងធាន ខ្ញុំជាពេទ្យមានទូនាទីជួយមនុស្សខ្ញុំមិនសម្លាប់មនុស្សទេ មួយរយៈនេះជ្រកគេផ្លាស់ប្ដូរច្រើនមិនដឹងហេតុអីគេខ្លាចជាបែបនេះគេនិយាយពិតឬមិនពិតខ្ញុំមិនដឹងទេ ពិបាកនិយាយណាស់ប្រហែលខែនេះគេផឹកស្រាបំបត្តិទុកមករហូតប្រហែលជារន្ធត់ចិត្តពេកពេលមនុស្សកម្រើចូលអ្វីក៏ហ៊ានធ្វើដែររៀនបានខ្ពស់ប៉ុណ្ណាខួរក្បាលក៏ចេះស្មុកដូចគ្នា លុយ3សែននេះវេពីបញ្ជីលោកឲ្យអ្នកស្លាប់បើមិនជួលឲ្យសម្លាប់ទេលោកចង់ដោះស្រាយយ៉ាងម៉េចទៅអ្នកស្លាប់ដែលពលិសនិយាយខ្ញុំមិនស្គាល់ទេលុយ3សែននេះខ្ញុំឲ្យមិត្តឈ្មោះថៃហ្វឹងខ្ចីយកទៅទិញឡាន លោកប៉ូលីសព្រមឲ្យអ្នកចិត្តខាងខ្ចីលុយ3សែនទៅទិញឡានដែរទេកុំប្រាប់ណាថាពួកលោកជឿគេ រឿងដែលជាងតង់ជៀនឲ្យថៃហ្វឹងខ្ចីលុយ3សែនទៅទិញឡានអ្នកស្រីដឹងដែរទេ តាមដែលចាំបានខ្ញុំដូចជាធ្លាប់លើគេនិយាយប៉ុន្តែឲ្យខ្ចីឬអត់រឿងនេះខ្ញុំមិនដឹងទេ អ្នកស្រីជាប្រពន្ធគេមិនក៏មិនដឹងអីសោះអញ្ចឹងអ្នកស្រីមានចេតនាការពារគេ យើងតាក់ទងគ្នាមិនបានប្រមាណក៏រៀបការយើងមិនបានស្គាល់គ្នាច្បាស់ប្រមាណទេប្រាប់តាមត្រង់ពេលនេះខ្ញុំក៏មិនច្បាស់ដែរថាគេជាមនុស្សបែបណា ពួកជើងបានធានាខ្លួនលោករួចហើយប៉ុន្តែលោកកុមារចេញពីហុងកុងអីត្រូវមកហាញ់ខ្លួនតាមពេលកំណត់ហើយត្រឡប់ទៅសម្រាប់សិនទៅមានដំណឹងឲ្យនោះចាំខ្ញុំនឹងឆាប់ប្រាប់លោកឲ្យបានដឹង អរគុណ ដុកទ័រជាអ្នកជួយតបតែមកតែកាប់បន្តយ៉ាងមិនការពិតវាយ៉ាងមិនជា លោកណាសុំទោសកុំឲ្យសុំពីអីរឿងស្រីក៏តែជឿអង្កេតសុំទោសណាសុំទោស តើរឿងយ៉ាងមិនទៅលោកស្រីជាលើ ជួយតបទៅមកតាមមិនកាលឡើងទៅមិនដឹងអ្វីទាំងអស់កុំសុំខ្ញុំអីតែមកសុំជួយតបបន្តិច សុំមានអីទៅនិយាយទេណា ជួយតបបន្តិចមកខ្ញុំមិនដឹងទេ បានហើយ តែនឹងជើង ជុំក៏បានទៅដល់តែជិះឡានទៅ ទៅចង់ទៅណាដែរ នាងស្នាប់ណៃណាខ្ញុំជួននាងទៅមុន មិនបាច់ទេជួយចាត់ខាងមុខនេះហើយ ប៉ាប៉ា មិនបានមកតាមខ្ញុំទេខ្ញុំគ្មានអីនិយាយទេ នាងមិននិយាយតែខ្ញុំចង់និយាយខ្ញុំមិនខ្វល់ថានាងនឹងឋានចេញទេនោះជាស្អីនៅគ្នាទេតែខ្ញុំហ៊ានស្បត់ខ្ញុំមិនបានជួលមនុស្សទៅសម្លាប់គេទេហើយនាងក៏ដឹងថាខ្ញុំជាមនុស្សយ៉ាងម៉េចដែរខ្ញុំមិនធ្វើចឹងទេទៅប្រាប់ប៉ូលីសទៅ ខ្ញុំមិនដឹងទេថាលោកជាមនុស្សបែបណាខ្ញុំដឹងប៉ុណ្ណឹងក៏និយាយប៉ុណ្ណឹងខ្ញុំមិនដូចអ្នកខ្លះមកប្រាប់ថាបារម្ភសុខភាពកូនឲ្យទៅពិនិត្យទឹកភ្លោះតែការពិតគឺពិនិត្យ DNA ហេតុអីក៏នាងដឹង ហ៊ានធ្វើមិនក៏មិនហ៊ានទទួលដឹងទេថាហេតុអី DNA កូនជាមួយលោកថាងដូចគ្នាមិនមែនព្រោះខ្ញុំជាសហាយនឹងគាត់តែព្រោះតែគាត់ជាប៉ាខ្ញុំ ឋានចេញធានជាប៉ានាង លោកស្ដាប់មិនច្រឡំទេខ្ញុំជាកូនស្រីក្រៅខាន់ស្លាគាត់ខ្ញុំមិនចង់ធ្វើឲ្យគ្រួសារគាត់បែកបាក់ទើបមិនដែរនិយាយនៅការពិត បានន័យថាក្មេងម្នាក់នោះ ក្មេងជាកូនបង្កើតលោកជាអ្នកធ្វើឲ្យគេកាត់មកមិនបានលោកគឺជាឃាតករ ចាលោកធ្វើគ្រួសារយើងបែកបាក់ហើយថែមទាំងចង់ធ្វើបាបប៉ាខ្ញុំជាមួយយ៉ុងស៊ិនទៀតខ្ញុំអស់រឿងនិយាយជាមួយលោកហើយគ្មានសល់អ្វីទៀតទេខ្ញុំមិនចង់ឃើញមុខលោកទៀតទេមនុស្សគំរោ
Hải Phong Có má tới vậy kia sân tới chụp sânមិនខ្លាចជាបែបនេះគេជាមនុស្សធម្មតាទេ តុង មក ជឿ វិញ ន ហើយយាយតុងជៀនប្រសើរណាស់កូនមកវិញហើយ តុងជឿនឯរវល់ធ្វើមិនក៏ទេមកលើកអញ្ចឹង មែនហើយត្រូវប៉ូលីសធ្វើបាបឬអន់ បងថងមិនខ្លាចជាបែបនេះអ្នកបងនៅឯណាប៉ូលីសចង់ប្តឹងបងឬអត់ ដឹងរឿងអស់ហើយ ឯងជាមួយហ្វាងកាត់អីឃើញព័ត៌មាននៅក្នុងទូរទស្សន៍អស់ហើយ មែនហើយគេថាឯងជួលសម្លាប់សត្រូវ ខ្ញុំមិនចង់និយាយទេកុំសួរបានទេ តុងជឿនមិនបានឯងមិនហ៊ាននិយាយឯងលេងលះក៏មិននិយាយហ្វាងរុលកូនក៏ឯងមិននិយាយត្រូវប៉ូលីសចាប់ក៏មិននិយាយហើយចុងក្រោយក៏ឃើញនៅក្នុងទូរទស្សន៍ទៀតឯងចង់ធ្វើឲ្យប៉ាខឹងស្លាប់មែនទេ ព្រះអើយកុំឆេវឆាវបានទេបងឯងនេះមិនចេះយល់ចិត្តកូនមែនតុងជៀនជួលសម្លាប់មនុស្សយ៉ាងម៉េចបានច្បាស់ជាយល់ច្រឡំហើយ បងក៏ដឹងថាមិនមែនជាធ្វើដៃវាដែរតែចង់ដឹងមូលហេតុអីក៏ខ្លាចទៅជាជនសង្ស័យបើប៉ូលីសគ្មានផតតាំងក៏មិនចាប់ដេផ្ដាស់ដែរ បងថងនិយាយអីបន្តិចទៅបានទេអ្នកបងនៅឯណាបងបានឃើញគាត់ទេ ហ្វាងទៅប្រលូតកូនឲ្យប៉ះខ្យល់មិនបានទេឆាប់ទៅលួងហ្វាងមកវិញមក គេឈប់មកវិញហើយ ថាម៉េច តាមពិតកូនក្នុងផ្ទៃរបស់នាងជាកូនខ្ញុំមិនគួរសង្ស័យនេះទេរឿងទាំងអស់ខ្ញុំគឺជាអ្នកបង្កឡើងកូនក្នុងពោះនាងត្រូវរលូតដោយសារខ្ញុំ តុងជឿនឯងនិយាយស្អីឯងសង្ស័យថាកូនក្នុងពោះមិនមែនជាកូនឯងតុងជឿន តុងជៀន តុងជឿន តុងជៀន លោកប៉ាខ្ញុំសុំទោសណាស់ហើយចុះប៉ាដឹងថាឯងក្បត់ប៉ាមិនមែនព្រោះតែលុយលោកប៉ាលើកទោសឲ្យខ្ញុំផងបានទេមិនចាំបាច់គិតច្រើនទេសម្រាប់ឲ្យច្រើនពេលឯងជាហើយប៉ានឹងលើកក្រុមហ៊ុនឲ្យឯងមានការងារច្រើនត្រូវធ្វើ ស្ដាប់ឮទេបញ្ញាប់ជៀនណាកុំធ្វើឲ្យប៉ាម៉ាក់បងបារម្ភអី ដែលសំខាន់គឺមិនចង់ឲ្យអូនបារម្ភ ខ្ញុំថាទឹកតែកូនប្រសាបានផឹកឆាប់នេះមិនខានទេ ចាំយូរហើយមែនទេ អាឡូម៉ាក់ខ្ញុំហ្វាងណាអត់ទេសុកក៏នឹកម៉ាក់ចង់ឮសំឡេងម៉ាក់ អេយ៉ាងម៉េច បានមើលព័ត៌មានឬអត់ថាដុកទ័រអូគេជួលសម្លាប់មនុស្សណា វ៉ាស្លាប់ហើយគ្មានក្រុមសិលធម៌ផងធ្វើពេទ្យបានដែរ អើយបែបនេះអ្នកណាហ៊ានមកព្យាបាល មែនហើយ អេឈប់និយាយទៅឈឺមករកពេទ្យបើមិនឈឺទេត្រឡប់ទៅមើលទូរទស្សន៍នៅផ្ទះទៅពាក់ព័ន្ធអីជាមួយពួកនាង ខ្ញុំមិនយកលុយឲ្យពេទ្យម្នាក់នេះទេ ពេទ្យគ្មានក្រុមសិលធម៌ខ្ញុំមិនឲ្យព្យាបាលទេអាថ្មីនេះអញ្ចឹងឯងពី3ថ្ងៃទៀតឡើងអីហើយបងកុំគិតច្រើន ឯងទៅវិញមុនចុះថ្ងៃនេះបិទ clinic ហើយ បងធំកុំខូចអារម្មណ៍អីបងជាដុកទ័រអូខេណាបងត្រូវតែឆ្លងវាឲ្យបាន បានមិនបាច់លោកបងទេបើ clinic កន្លះថ្ងៃគឺគ្មាននរណាមករកពេទ្យទេពួកគេចង់មកមើលសត្វចំណែកដូចស្នែងដូចជាខ្ញុំនេះគេមើលចែកហើយឯងទៅមុនចុះបងរៀបចំឲ្យបានទៅតាមក្រោយ ខ្ញុំទៅមុនបងកុំភ្លេចបិទទ្វារណាម៉ាក់ស្ងោសុបចាំបងត្រឡប់ទៅញ៉ាំ ដឹង
លោកជាងតង់ជៀននៅទេ ខ្ញុំនេះហើយ ជួយសញ្ញាទទួលឯកសារផង អរគុណ បាទអរគុណ តាំងជីនខ្ញុំព្រមទទួលស្គាល់ថាមិនស្គាល់លោកមិនដឹងថាលោកជាមនុស្សបែបណាតែបើគិតឲ្យស៊ីជម្រៅសម្ដេចខ្ញុំអយុត្តិធម៌ព្រោះលោកក៏មិនស្គាល់ខ្ញុំច្បាស់ប្រហែលដែរត្រូវទេតាំងពីខ្ញុំកើតមកខ្ញុំមិនបាននៅជាមួយលោកប៉ាខ្ញុំរស់នៅជាមួយម៉ាក់មានក្តីសុខក៏ពិតមែនតែកាលពីក្មេងទៅសាលាឃើញមិត្តភក្តិគេមានប៉ាទាំងអស់ក្នុងចិត្តខ្ញុំមានអារម្មណ៍ឯកោយ៉ាងខ្លាំងក្តីសម័យខ្ញុំគឺចង់មានគ្រួសារដែលសម្បូរបែបរហូតបានជួបលោកខ្ញុំស្មានថាទេវតាផ្ដល់ឱកាសឲ្យខ្ញុំគ្រាមួយខ្ញុំធ្លាប់គិតថាលោកជាគូក្រុងដែលស័ក្តិសមពេលដឹងថាលោកពិសាថ្នាំដើម្បីខ្ញុំរំភើបចិត្តខ្លាំងណាស់ខ្ញុំស្មានថាលោកស្រឡាញ់ខ្ញុំខ្លាំងពេលខ្ញុំដឹងថាខ្ញុំទម្ងន់ជាមួយលោកខ្ញុំសប្បាយចិត្តណាស់ព្រោះមានកូនជាមួយលោកគឺជារឿងដែលសម្បូរបែបបំផុតជាក្តីសម័យដ៏ធំធេងរបស់ខ្ញុំតែស្មានមកដល់ថារឿងរ៉ាវរាលដាលបែបនេះអ្វីដែលលោកប្រគល់ឲ្យខ្ញុំក្រោយពីជីវិតគូតែប្រហែលខែក្រោយពីនេះជាការចងចាំដែលសែនឈឺចាប់តទៅពេលខ្ញុំនឹកដល់លោកខ្ញុំក៏ត្រូវនឹកដល់កូនដែលស្លាប់ទៅចោលដែរលោកដឹងទេថាគេមិនបានដឹងអ្វីជាមួយទេខ្ញុំមិនចង់និយាយពីអ្វីដែលខ្ញុំសរសេរព្រោះខ្ញុំលែងចង់ឃើញមុខលោកទៀតហើយថៃផឹងលោកត្រូវការអីឲ្យប្រកាសទៅ មុនពេលដែលលោកស្លាប់ហើយរស់ឡើងវិញខ្ញុំសួរថាលោកព្រមឲ្យខ្ញុំនាំទៅទេតែលោកអះអាងថាចង់រូបបន្តទៀតព្រោះមានស្រីដែលលោករងចាំអរិយាពី3ឆ្នាំលោកមិនទាន់បានសារភាពប្រាប់គេពេលលោកបានប្រាប់គេរួចហើយលោកក៏ប្រាប់ថាចង់រៀបការជាមួយគេសិនខ្ញុំមិនបានខកលោកទេខ្ញុំធ្វើក្តីសម័យលោកខ្លាចទៅជាការពិត ធ្វើឲ្យក្តីសម័យខ្លាយជាការពិត សំអាងលើលោកដែលថាញ៉ាយហ្វាំងបានហើយបានរៀបការជាមួយនឹងហ្វាំងទោះបីគឺជាស្រីដែលខ្ញុំស្រឡាញ់ខ្ញុំក៏ពេញចិត្តលើកឲ្យលោកថែមទាំងជួយឲ្យលោកចែកចង់គេបានទៀតចាំដល់ពួកលោកមានកូនជាមួយគ្នាខ្ញុំល្អយ៉ាងនេះលោកនៅហ៊ានសួរខ្ញុំទៀតទេខ្ញុំវិញទៀតដែលគូសួរលោកនៅពេលដែលហ្វាំងចេញពីលោកហើយកូនក៏រលូតទៀតព្រោះតែជាធ្វើដៃលោកជាអ្នកធ្វើមិនពាក់ព័ន្ធជាមួយខ្ញុំឡើយ លោកនិយាយស្អីលោកគិតចង់ធ្វើស្អីទៅ លោកជួយហ្វាំងពិសោធន៍ថ្នាំអាឡែស៊ីស្បែកខ្ញុំក៏ព្រមជួយលោកខ្ញុំចូលរួមអសត់ព្រមទៅជាតិທາງជីងធានការពិតទៅការងាររបស់លោកគូតែរលូនជាងនេះតែចុងក្រោយក៏មិនជោគជ័យមកពីលោកប៉ិនសង្ស័យប៉ិនចំណែនធ្វើឲ្យរឿងទាំងមូលខូចអស់ ខ្ញុំយល់ហើយតាមពិតនេះជាល្បិចសងសឹករបស់លោកតើលោកចង់ធ្វើឲ្យគ្រួសារខ្ញុំបែកបាក់គ្នាមែនទេ ដុកទ័រអូល្មមភ្លឺភ្នែកហើយមែនខ្ញុំចង់សងសឹកខ្ញុំនឹងធ្វើឲ្យគ្រួសារលោកបែកបាក់ ខ្ញុំប្រាប់បណ្ដឹងចាស់ខ្ញុំបែកគ្នាជាមួយហ្វាំងពិតមែនតែត្រឹមមកគ្រាទេពេលដែលយើងដោះស្រាយបញ្ហារួចហើយនោះនាងនឹងត្រឡប់មករកខ្ញុំវិញ ជឿជាក់ពីទីដឹងកុំភ្លេចឲ្យសោះថាលោកគឺជាឃាតករ ព្រោះតែលោកមើលប្រកាសខ្ញុំហុងកុងប្រកាន់ច្បាប់ណាកុំគិតថាប្រើល្បិចតែជួយប៉ូលីសមើលបណ្ដឹង
លុយ3សែនខ្ញុំវិញឲ្យលោកពិតមែនយ៉ាងណាការពិតត្រូវតែលាតត្រដាង លោកងងពេកហើយលោកគិតថារឿងនេះស្រួលកែប្រែដឹងទេថាហើយដែលបានជាលោកព្រមពីលុយ3សែនឲ្យខ្ញុំព្រោះលោកគិតថាលោកខុសលោកចង់ប៉ះពើកាលនោះលោកធ្វើឲ្យប៉ាខ្ញុំស្លាប់ធ្វើឲ្យម៉ាក់ខ្ញុំសម្លាប់ខ្លួនធ្វើឲ្យគ្រួសារខ្ញុំបែកបាក់បំផ្លាញជីវិតខ្ញុំចង់ឲ្យលោកភ្លុះរសជាតិនេះខ្ញុំចង់ឲ្យលោកបំផ្លាញដល់ផ្ទាល់ដៃទាំងការងារនិងសាច់ឈាមបង្កើតរបស់លោកមានអារម្មណ៍បែបណាដុកទ័រអូ បិសាចថោកទៀត មិនពាក់ព័ន្ធនឹងខ្ញុំទេបីសាច់ក្នុងចិត្តលោកជាអ្នកបង្កឡើងរកកន្លែងស្រាប់ខ្លួនឯងទៅ លោកគិតថាលោកជានរណាលោកនិងខ្ញុំត្រឹមតែជាមនុស្សធម្មតាប៉ុណ្ណោះទេគិតថាប្រើដៃទប់មេឃបានលោកធ្វើតែរឿងអាក្រក់ទេខ្ញុំមិនលើកលែងឲ្យលោកទេណាលោកគិតមិនផុតទេ កុំល្ងងពេកអីខ្ញុំមិនមែនមនុស្សធម្មតាលោកមិនអាចស៊ូជាមួយខ្ញុំបានទេលោកត្រៀមខ្លួនឲ្យហើយទៅ មិនក៏ខ្លាចជាបែបនេះ ខ្ញុំគឺជាបិសាចលោកមិនអាចស៊ូជាមួយខ្ញុំបានឡើយ 潛伏你身邊，微絲呼吸擦肩，輕輕地靠近吞佔，如深入沒誰發現，迷惑你所思，全心摧毀結絲，不速之約讓一切成試煉，迷思中一邊偷心一邊偷泣，偏偏不會自禁。情似遠似近，跌進灰暗，永永遠遠有着遺憾。迷思中一邊犧牲一邊傷心，加深心裏烙印。無法再配襯，哪怕更近，痛已滲透，終於失陷。